ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាគ្រាន់តែចេញក្បាលវីដេអូមកពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាដឹងថាថ្ងៃនេះនាងខ្ញុំមកធ្វើម្ហូបអីណាបងប្អូនមិនបាច់រាយរាប់ច្រើនទេគ្រាន់តែឃើញម្ហូបក៏ដឹងហើយចាគឺញាំល្ហុងជាមួយនឹងស្បែកជ្រូកជាមួយនឹងកំពឹសលីងបងប្អូនអាហារមួយមុខនេះគឺជាអាហារថ្ងៃត្រង់អាហារសម្រន់ណាមិនថ្ងៃត្រង់ទេរសៀលម៉ោង2ម៉ោង3ហ្នឹងបងប្អូនហើយគឺថាឆ្ងាញ់តែម្ដងហើយញោមថ្ងៃនេះហ្នឹងបងប្អូនគឺនាងខ្ញុំជួញោមជាមួយនឹងនំបញ្ចុកមួយទៀតណាដាក់នំបញ្ចុកទៀតណាបងប្អូនឲ្យឆ្ងាញ់តែម្ដងជុំនេះកំពឹសលីងរបស់ខ្ញុំណាបងប្អូនហើយអ្វីដែលពិសេសជាងនេះទៅទៀតណាបងប្អូនក្នុងថ្ងៃនេះណាគឺទឹកត្រីតែម្ដងបងប្អូនទឹកត្រីរបស់នាងខ្ញុំរាល់ដងខ្ញុំនាងខ្ញុំតែបង្ហាញពីក្បួនធ្វើទឹកត្រីរបស់នាងខ្ញុំហ្នឹងគឺធ្វើពីមកជូរអំបិលតំក្រូចឆ្មាទឹកខ្មេះអញ្ចឹងណាតែថ្ងៃនេះអត់ទេបងប្អូននាងខ្ញុំមកធ្វើនឹងជូរសណ្ដានក្នុងវីដេអូនេះណាអញ្ចឹងក្នុងវីដេអូនេះនាងខ្ញុំសូមបង្ហាញពីវិធីធ្វើជូរសណ្ដានណាហើយបងប្អូនកំខាបងប្អូនណាបងប្អូនចាំមើលរហូតដល់ចប់បងប្អូននឹងដឹងលក្ខណៈពិសេសហើយទឹកត្រីនេះបងប្អូនគឺឆ្ងាញ់មែនតើខ្ញុំថាតានីថាឆ្ងាញ់មែនតើហ្មងណាឈ្មោះជាផ្លែជូរផ្លែខុសពីអំបិលតំទឹកខ្មេះឥឡូវមុននឹងការចាប់ផ្ដើមខ្ញុំសូមតារាគ្រប់វីដេអូទាំងអស់បងប្អូនហើយសូមឲ្យបងប្អូនជួយ Subscribe នៅ Channel YouTube របស់នាងខ្ញុំក៏ដូចជា Page Facebook របស់នាងខ្ញុំបងប្អូនជួយដាក់ Share ឲ្យនាងខ្ញុំផងណាដើម្បីនាងខ្ញុំធ្វើវីដេអូក្រោយៗគឺបងប្អូនអាចឃើញវីដេអូរបស់នាងខ្ញុំមុនគេអញ្ចឹងណាចាតោះឥឡូវកុំបងអង្គយូរខ្ញុំចាប់ផ្ដើមធ្វើការកូវឹកភ្លក់ជាមួយបងប្អូនហើយបើបងប្អូនឃ្លានសូមអធិស្ឋានផងណាបងប្អូនឃើញទេតំណងណាចាខ្ញុំចាប់ដើមភ្លក់សិនទៅអូវឹកសឹងមកបងប្អូនឃើញទេហេឆ្ងាញ់មែនចង់បងប្អូនយើងចាប់ដើមជាមួយទាំងអស់គ្នាខ្ញុំដាក់ខ្ទះឡើងបន្ទាប់មកខ្ញុំចាក់ប្រេងអូលីវចូលបន្តិចបានណាបងប្អូនមិនចេះលើកបលងពេកទេយើងគ្រាន់ដាក់ធ្វើមិនឲ្យលីងកំពឹសយើងណាកំពឹសនេះខ្ញុំបានលាងតាំងពីល្ងាចមកចិត្តឲ្យស្អាតទៅកាត់អស់សំតោសចិត្តកាត់ប្រយឲ្យស្អាតណាកាត់ប្រយឲ្យស្អាតអញ្ចឹងទៅហើយខ្ញុំយកខ្លះទេភ្លឺឡើងមកខ្ញុំចាប់ដើមយកមកលីងណាខ្ញុំអត់ស្រស់វាទេខ្ញុំក៏ស្រស់ស្ងោហើយណាខ្ញុំចង់លីងអញ្ចឹងគឺវាឆ្ងាញ់ជាងណាបងប្អូនតែបើបងប្អូនអត់ពេបងប្អូនស្រស់ក៏ស្រស់ទៅណាឥឡូវខ្ញុំចាប់ដើមចាក់ចូលអញ្ចឹងទៅហើយខ្ញុំលីងណាបន្ទាប់មកខ្ញុំចាប់ដើមដាក់គ្រឿងនោះបងប្អូនមិនដាក់មុតពេកទេណាដោយសារយើងត្រូវការប្រើទឹកត្រីស្រូបទៀតហ៎អញ្ចឹងខ្ញុំដាក់ឡំឡំបានហើយខ្ញុំដាក់ម្សៅស៊ុបមកសភាកាហ្វេបន្តិចទៅអត់មកសភាកំប៉ុងទេហើយនេះអំបិលមកចុងសភាកាហ្វេទៅចាយើងច្បល់វាមកឆាវាបងប្អូនប្រើពាក្យខុសច្បល់ឆាវាអញ្ចឹងណាចុងក្រោយមកទៀតខ្ញុំដាក់ស្ករខ្ញុំប្រើស្ករក្រហមស្ករត្នោតបន្តិចមកខ្ញុំបន្តការលីងទៀតទៅនិយាយរួមទៅកំពឹសនឹងគេយកឡំធ្វើមិនឲ្យតែមានជាតិដាក់ទៅចាប់ធាតុមួយទឹកត្រីរបស់យើងណាកុំឲ្យសាបតែពេលយើងញ៉ាំទៅប៉ះកំពឹសសាបអត់ជាតិក៏អត់ឆ្ងាញ់ដែរច
ចាខ្ញុំលីងវារហូតដល់វាស្ងួតទឹកល្អចាឥឡូវកពឹសរបស់ខ្ញុំហ្នឹងលីងបានស្ងួតទឹកល្អណានេះបងប្អូនឃើញទេនៅក្នុងផ្ទះហ่ะស្ងួតទឹកអញ្ចឹងណាឥឡូវយើងលើកចាប់ដាក់ដាំដាក់ចានមកចាខ្ញុំចាក់ដាក់ចានទុកសិនមកយើងចាប់ដាំដាំទឹកមកណាបងប្អូនដាំទឹកដើម្បីធ្វើទឹកត្រីហើយនេះគឺជាសណ្ដាន់សណ្ដាន់ដែលក្រៀមហ្នឹងខ្ញុំយកទៅលាងលាងឲ្យស្អាតទៅហើយយើងដាក់ស្ងោរវាមកដើម្បីឲ្យវាចេញជាតិជូរបងប្អូនយើងរំងាស់បន្តិចទៅហើយចាំយើងបិទភ្លើងវាបងប្អូនអាចំពោះទឹកត្រីហ្នឹងថ្ងៃហ្នឹងខ្ញុំយកប្រើស្ករត្នោតទៀតណាបងប្អូនអញ្ចឹងសណ្ដាន់ហ្នឹងខ្ញុំដាក់ចូលមករំងាស់វាទៅដើម្បីជាតិជូរបន្ទាប់មកយើងប្រើស្ករត្នោតអញ្ចឹងទឹកមកពុះល្អអញ្ចឹងហ៎អញ្ចឹងខ្ញុំដួសស្ករត្នោតមកសភានេះមកវែកហ្នឹងមកវែកទូចហ្នឹងណាដាក់ចូលមកយើងកូរវាមកណាបងប្អូនអូវាអញ្ចឹងមកសិនមកចាឥឡូវស្កររបស់យើងរលាយល្អណាហើយក៏ពុះល្អដែរអញ្ចឹងយើងបិទភ្លើងណាបងប្អូនឃើញទេពុះហ៎ហើយយើងបិទភ្លើងទៅយើងលើកចាក់មកខ្ញុំចាក់ហ្នឹងគឺខ្ញុំអត់តន់ស្រងសណ្ដានចេញទេណាបងប្អូនគឺខ្ញុំទុកឲ្យសណ្ដានហ្នឹងចេញជាតិជូរសិនណាខ្ញុំដាក់ក្នុងទឹកត្រីហ្នឹងសិនមកចាឥឡូវខ្ញុំត្រាំមកស្ទូណាខ្ញុំភ្លក់មិញទៅទឹកហ្នឹងចាប់ដាំចេញជាតិជូរមកល្មមខ្ញុំត្រូវការហើយខ្ញុំស្រង់ចេញខ្ញុំអត់ទុកយូរទេណាទុកយូរខ្លាចជូរជ្រុលណាចាដាក់អញ្ចឹងមកស្រង់ចេញមកបងប្អូនចាបន្ទាប់មកខ្ញុំចាប់ដាំដាក់អំបិលណាអំបិលខ្ញុំដាក់តាមបន្តិចណាបងប្អូនមកចុងសភាកាហ្វេអញ្ចឹងណាយើងដាក់ធ្វើមិនទៅឲ្យទឹកត្រីយើងកុំឲ្យវាភ្លាវណាហើយយើងប្រើទឹកត្រីឲ្យច្រើនវាឆ្ងាញ់ណាបងប្អូនដាក់ទឹកត្រីឲ្យច្រើនមកបងប្អូនភ្លក់តាមការចូលចិត្តណាយើងកូរឲ្យរលាយអញ្ចឹងទៅខ្ញុំកូរអំបិលកូរទឹកត្រីឲ្យវារលាយចូលគ្នាសព្វល្អណាបងប្អូនបន្ទាប់មកចុងក្រោយគឺខ្ញុំដាក់ខ្ទឹមសនិងខ្ទឹមក្រហមដែលខ្ញុំក៏ច្រាំទុកហ្នឹងដាក់ចូលទៅហើយកន្លែងនេះបើបងប្អូនញ៉ាំម្ទេសបងប្អូនអាចដាក់ម្ទេសចូលទៀតបានប៉ុន្តែខ្ញុំអត់ទេដោយសារខ្ញុំចង់ដាក់ម្ទេសនៅខាងក្រៅអ្នកណាគេញ៉ាំម្ទេសគឺយើងឲ្យគាត់ថែមពីក្រៅណាពេលយើងញ៉ាំណាចាឥឡូវទឹកត្រីរបស់ខ្ញុំធ្វើរួចរាល់ហើយយើងទុកម្ល៉េះសិនមកដែរឥឡូវខ្ញុំចាប់ដាំដាំទឹកណាពេលខ្ញុំដាំទឹកហើយពុះហើយខ្ញុំចាប់ដាំដាក់ស្បែកជ្រូកចូលស្បែកជ្រូកនេះខ្ញុំបានលាងកោសរោមកោសអីឲ្យស្អាតកោសក្អែកោសអីឲ្យស្អាតណាលាងឲ្យបានច្រើនទឹកទៅបងមកខ្ញុំយកចាប់ដាំយកមកស្ងោវាណាបងប្អូនស្ងោឲ្យឆ្អិនល្អឲ្យផុយតិចណាបានញ៉ាំទៅវាអត់ស្វិតវាឆ្ងាញ់ពេលស្ងោហ្នឹងគឺខ្ញុំបន្ថែមអំបិលណាបងប្អូនបន្ថែមអំបិលមកសភាកាហ្វេទៅដើម្បីឲ្យស្បែកជ្រូកយើងហ្នឹងមានជាតិហើយខ្ញុំដាក់ម្សៅស៊ុបហ្នឹងមកសភាកាហ្វេដូចគ្នាហើយយើងចាប់ដាំងាស់ទៅបងប្អូនឲ្យវាផុយល្អណាបាយជ្រូកខ្ញុំខ្ញុំបានស្ងោររយៈពេល20នាទីណាបងប្អូនឆ្អិនភុយល្អហើយឥឡូវខ្ញុំចាប់ដាំបិទភ្លើងទៅបន្ទាប់មកគឺខ្ញុំស្រង់ស្បែកជ្រូករបស់ខ្ញុំដាក់ចានទុកឲ្យត្រជាក់ដើម្បីហាន់ណាស្រង់មកអស់មកបងប្អូនឲ្យវាស្រស់ទឹកណាត្រជាក់បានស្រួលហាន់
របស់ខ្ញុំហ្នឹងចាប់ដាំត្រជាហើយខ្ញុំចាប់ដាំយកមកហាន់ណាបងប្អូនហាន់ជាចំណិតទៅទូទូទូចណាហាន់អញ្ចឹងមកណាខ្ញុំហាន់ធំពេកបងប្អូនហាន់ធំពេកញ៉ាំទៅវាអត់ស៊ីជាមួយនឹងខ្ញុំណាវាអត់ចាប់ជាតិជាមួយនឹងខ្ញុំទឹកត្រីអីទេជាមួយនឹងល្ហុងហ៎អញ្ចឹងហាន់មិនប៉ុណ្ណឹងមកចាឥឡូវខ្ញុំហាន់ហើយហើយខ្ញុំយកមកដាក់ចានហ្នឹងណាតាមទុកសិនមកចាឥឡូវខ្ញុំចាប់ដើមលាងបន្លែបន្លែអត់មានអីច្រើនទេបងប្អូនមានតែការ៉ុតមានតែឈីមានតែល្ហុងឈីនេះយើងដាក់ឈីគ្រប់មុខមកមានឈីអីដាក់ឈីហ្នឹងទៅបងប្អូនចូលចិត្តញ៉ាំឈីអីដាក់ឈីហ្នឹងទៅចាយើងលាងឲ្យបានពី3ទឹកមកឲ្យតែស្អាតសស្អាតបានហើយខ្ញុំចាប់ដាំចិតការ៉ុតណាចិតសបកមកហើយការ៉ុតខ្ញុំដាក់តាមកណាត់ទេបងប្អូនដាក់តែយកមកពណ៌កុំឲ្យស្លេកពេកអញ្ចឹងណាព្រោះល្ហុងខ្ញុំហ្នឹងក៏វាមិនក្រហមដែរវាខ្ចីហ្មងណាវាអត់សាគាឡើងការឈូកទេបើឡើងការឈូកស្អាតហ្មងដាំចិតល្ហុងទៅបងប្អូនចិតសបកវាស្អាតដែរអស់ណាអស់កន្លែងណាវាអត់ល្អល្ហុងនេះខ្ញុំទិញពី3ថ្ងៃហើយបងប្អូនដាក់ចូលទូទឹកកកតែល្ហុងនឹងនៅស្រួយល្អទេបងប្អូនទុកប៉ុន្មានប៉ុណ្ណឹងថ្ងៃអត់អីទេចាល្ហុងនឹងខ្ញុំពុះជា2យកគ្រាប់ចេញមកពុះអញ្ចឹងទៅយើងស្រួយឈូសបងប្អូនអូអត់មានគ្រាប់សោះបងប្អូនហើយអញ្ចឹងយើងកោសវាទៅខ្ញុំអត់បានយកសភាចេញមកក្រៅយើងប្រើកូនកបិតកោសទៅអាកោសហ្នឹងអាស្អាតទៅបងប្អូនពួកអីអាហ្នឹងវាល្វីងញ៉ាំអត់ឆ្ងាញ់ទេអាពោះល្ហុងនឹងការ៉ុតនេះខ្ញុំលាងឲ្យបានទី3ទឹកសិនមកចាំយើងឈូសលាងឲ្យបានស្អាតអញ្ចឹងទៅលៀងអស់កំតិចកំទីដែលយើងចិត្តមិនអញ្ចឹងណាខ្ញុំចាប់ដើមឈូសការ៉ុតដាក់បងប្អូនការ៉ុតយើងឈូសសរសៃវែងវែងណាມັນឃើញស្អាតនេះការ៉ុតខ្ញុំមកកណាត់ខ្ញុំឈូសប្រវែងហ្នឹងទៅតែកុំឲ្យខ្លីជាងហ្នឹងណាបងប្អូនខ្លីជាងហ្នឹងបងប្អូនពិបាកចាប់ហីការ៉ុតខ្ញុំឈូសហើយណាបងប្អូនហើយខ្ញុំចាប់ដាំកើបដាក់កញ្ឆែងខ្ញុំមកបន្ទាប់មកខ្ញុំលាងម្សាធៀបបងប្អូនខ្ញុំលាងឲ្យអស់ជ័រអស់អីអញ្ចឹងណាព្រោះអីបើយើងឈូសហើយយើងអត់លាងទៀតទេវាញ៉ាំទៅវាអាចធំក្លិនជ័រអញ្ចឹងណាអញ្ចឹងខ្ញុំសាច់ទឹកបន្តិចមកលាងឲ្យស្អាតប៉ុណ្ណឹងមកហើយបងប្អូនទុកឲ្យស្រស់ទឹកទៅឥឡូវខ្ញុំចាប់ដាំឈូសល្ហុងណាបងប្អូនឈូសឲ្យសរសៃវែងវែងអញ្ចឹងណាតែកុំធំពេកយើងអាចឈូសធំប៉ុណ្ណឹងយើងពេលយើងបុកល្ហុងណាតែកុំទូទេក៏អត់ស្រួយដែរមកល្មមបងប្អូនមកប្រើឧបករណ៍នេះគឺល្មមហ្មងឧបករណ៍ហ្នឹងណាម៉ាក់ហ្នឹងណាហើយល្ហុងដែលយើងឈូសហើយហ្នឹងណាបងប្អូនយើងត្រូវតែដាក់ត្រាំទឹកបើមិនជិយើងអត់ត្រាំទឹកទេវាធំជ័រ
ទី1ទី2ការត្រាំទឹកនឹងមកធ្វើឲ្យល្ហុងយើងកាន់តែស្រួយឆ្ងាញ់អញ្ចឹងណាអញ្ចឹងបង្កើនរសជាតិញាំយើងមកឆ្ងាញ់មកកម្រិតទៀតអញ្ចឹងយើងដាក់ត្រាំទឹកបងប្អូនត្រាំប្រហែលកន្លះម៉ោងណាឃើញទេដាក់ត្រាំចាប់ដើមស្រួយហើយណាឃើញទេយ៉ាងហើយហើយស្រួយហើយអស់អស់ជាតិជ័រទៀតចាឥឡូវខ្ញុំឈូសហើយខ្ញុំត្រាំទឹកបានកន្លះម៉ោងណាបងប្អូនខ្ញុំចាក់ទឹកនោះចេញម្សាហើយឥឡូវខ្ញុំចាប់ដើមលាងម្សាទៀតណាយើងទីបីសាទៅក្រោយពីធ្វើបន្លែប្រឡុកសាច់ហើយទឹកត្រីហើយខ្ញុំចាប់ដើមបុកសណ្តែកដីណាបងប្អូនសណ្តែកដីនេះខ្ញុំទិញស្រាប់ខ្ញុំលីងស្រាប់អញ្ចឹងណាចាហើយសណ្តែកដីនេះយើងកុំបុកខ្លាំងខ្លាំងពេកបងប្អូនបុកគាត់តែញុំញុំមកវាបែកមកគ្រាប់ហ្នឹងជា3ជា4កណៃបានហើយតែម៉ត់ពេកវាធំប្រេងហើយអត់ឆ្ងាញ់ទេបងប្អូនយកមុខម៉មម៉មទៅបានហើយនេះបងប្អូនបុកប៉ុណ្្នឹងបានហើយណាញុំញុំញុំប៉ុណ្្នឹងបានហើយនេះប៉ុណ្្នឹងណាបងប្អូនចាឥឡូវនេះបងប្អូនខ្ញុំបានច្បល់លាយសັບគ្រប់ហើយហើយវីដេអូនៃការធ្វើញាំល្ហុងជាមួយនំបញ្ចុករបស់ខ្ញុំស្បែកជ្រូកមួយកំពឹសលីងអីហ្នឹងគឺបានរួចរាល់ហើយបងប្អូននាងខ្ញុំអរគុណរាល់ការតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងយកទៅធ្វើហើយរសជាតិបែបណាបងប្អូនអាចខមមិននៅក្រោមវីដេអូឲ្យខ្ញុំម្នាក់មួយមកបងប្អូននេះច្បល់ហើយតោះអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ